នុវត្តតាមបញ្ជាឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិនិងឯកឧត្តមនាយឧត្តមសេនីយ៍ម៉ាក់ជីតូអគ្គស្នងការរងទទួលផែនប្រឆាំងបទល្មើសគ្រឿងញៀនក្រោមការបញ្ជាដឹកនាំផ្ទាល់របស់ឯកឧត្តមឧត្តមសេនីយ៍ឯកខឹងសារ៉ាត់នាយកមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនកាលពីថ្ងៃទី1ខែមេសាឆ្នាំ2023វេលាម៉ោង 2:00 នាទីដោយមានការដឹកនាំសម្របសម្រួលពីលោកអ៊ុំសុភ័ក្រព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញកំពុងជំនាញការិយាល័យប្រឆាំងការសម្អាតប្រាក់ក5និងការិយាល័យប្រឆាំងការប្រើប្រាស់គ្រឿងញៀនខុសច្បាប់ក4ដឹកនាំដោយលោកឧត្តមស្នេហ៍ទូសានសុធីលោកឧត្តមស្នេហ៍ត្រីស៊ុំណារៈលោកវរៈស្នេហ៍ឯកឈុគានាយករដ្ឋមន្ត្រីបានសហការជាមួយកម្លាំងនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញធ្វើការបង្ក្រាបករណីជួញដូរគ្រឿងញៀននៅចំណុចបណ្ដោយផ្លូវលេខ60ម៉ែត្រមុខផ្សារទំនើបអ៊ីអនម៉ល3ភូមិព្រែកតាឡុង3សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញជាលទ្ធផលឃាត់ខ្លួនជនសង្ស័យចំនួន8នាក់រួមមាន1ឈ្មោះសុផារ៉ាហៅញ៉ាញ់ភេទប្រុសឆ្នាំកំណើត1985ជនជាតិខ្មែរ2ឈ្មោះសែមវាសនាហៅក្តាំងភេទប្រុសឆ្នាំកំណើត1993ជនជាតិខ្មែរ3ឈ្មោះផុនវងសុភាបណ្ឌិតហៅសីភេទប្រុសឆ្នាំកំណើត1989ជនជាតិខ្មែរ4ឈ្មោះពលវាសនាភេទស្រីឆ្នាំកំណើត1989ជនជាតិខ្មែរ5ឈ្មោះអ៊ុនសាមិតភេទប្រុសឆ្នាំកំណើត1999ជនជាតិខ្មែរ6ឈ្មោះសុងរតនៈហៅខ្លាភេទប្រុសឆ្នាំកំណើត1986ជនជាតិខ្មែរ7ឈ្មោះឡុងប៊ុនភេទប្រុសឆ្នាំកំណើត1997ជនជាតិខ្មែរ8ឈ្មោះធីច័ន្ទភិរមភេទប្រុសឆ្នាំកំណើត1989ជនជាតិខ្មែររឹបអូសវត្ថុតាងគ្រឿងញៀនរូមៀនគ្រឿងញៀនប្រភេទកេតាមីនទម្ងន់2076ក្រាមសារធាតុមិនច្បាស់លាស់ទម្ងន់1688.34ក្រាមឧបករណ៍កែច្នៃគ្រឿងញៀនមួយចំនួនធំអាវុធក្លេយមួយដើមបច្ចុប្បន្នជនសង្ស័យនឹងវត្ថុតាងបានកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញចាត់ការតាមនីតិវិធី